បាទសួស្តីបងប្អូនទាំងអស់គ្នាអូខេថ្ងៃនេះដែរវិលមកជួបជាមួយខ្ញុំបានទៀតហើយដែលថ្ងៃនេះគឺមានមេរៀនថ្មីដើម្បីចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាអូខេដែលថ្ងៃនេះដែរគឺតកតងនឹងមេរៀនទី3របស់យើងអូខេអញ្ចឹងតកតងនឹងមេរៀនទី3របស់យើងអូខេអញ្ចឹងបងប្អូនឃើញហើយបាទដែលថ្ងៃនេះដែរគឺនាំបងប្អូនមករៀនមេរៀនទី3ទាំងអស់គ្នាបាទដែលថ្ងៃនេះគឺតកតងនឹងរបៀបករណីដោយប្រើរូបមន្ត count if និង okay and some if okay អញ្ចឹងមានន័យថារូបមន្តរាប់ចំនួនដល់លក្ខខណ្ឌនិងរាប់នឹងបូកលក្ខខណ្ឌ okay អញ្ចឹងមានន័យថាមេរៀនទី3នេះរបៀបករណីដោយប្រើរូបមន្ត count if និង some if អរគុណចឹងបងប្អូនឃើញហើយនៅពេលណាដែលបងប្អូនចង់បូកឬក៏សរុបនៅកិច្ចការរបស់យើងបងប្អូនត្រូវធ្វើតារាងទាំងអស់នេះសិនអូខេនៅធ្វើតារាងទាំងអស់នេះហើយរួចមកបងប្អូនពិបាកក្នុងការរាប់ចំនួនអូខេអញ្ចឹងដែលទី1អូខេទី1គឺរូបមន្តអូខេរូបមន្តរាប់ចំនួនអូខេនេះផ្ទាល់តែម្ដងអូខេអញ្ចឹងចង់ដឹងថាតើគេធ្វើយ៉ាងម៉េចបាទរូបមន្តរាប់ចំនួនអូខេនេះគឺរូបមន្តទាំងអស់ដែលខ្ញុំបានចងក្រងរួចហើយដើម្បីឲ្យបងប្អូនងាយយល់និងងាយស្រួលក្នុងការសិក្សាទាំងអស់គ្នាបាទអញ្ចឹងគឺទី1គឺរូបមន្តរាប់ចំនួនអូខេអញ្ចឹងបានន័យថានៅក្នុងកម្មវិធីអេសើទាំងអស់ដើម្បីកណនីរូបមន្តអញ្ចឹងបងប្អូនត្រូវចុចផ្ដើមដោយសញ្ញាស្មាលបាទតបងយើងចុចសញ្ញាស្មាលរួចយើងសរសេរពាក្យថា count អូខេនេះរូបមន្តទី1 count count រួចបងប្អូនបើកវងកញ្ចក់មួយរួចចុច select លើចំនួននេះទាំងអស់អូខេបន្តមកយើងបិទមកវិញមកចុចវងកញ្ចក់បិទមកវិញរួច enter អូខេអញ្ចឹងគឺចំនួនគឺចំនួនបុគ្គលិកទាំងអស់នៅក្នុងនេះគឺមានចំនួន7នាក់អូខេអញ្ចឹងនេះគឺជារូបមន្តទី1បាទរូបមន្តទី1គឺខ្ញុំបានសរសេរឲ្យហើយនៅក្នុងកន្លែងនេះផ្ទាល់តែម្ដងអូខេអញ្ចឹងតើតើនឹងរូបមន្តទី1គឺខ្ញុំបានបង្ហាញដូចហើយអញ្ចឹងសិក្សាអំពីទី3អូខេអញ្ចឹងចង់ដឹងថារូបមន្តទី3នេះតើតើនឹងទី2និងទី3មកនៅតាមមកអូខេអូខេអញ្ចឹងរូបមន្តនេះតើតើនឹងយើងមើលមកណាមកអូខេបាទសុំតោះបាទទី3គឺករណីចំនួនបុគ្គលិកបុរសអូខេសិនករណីចំនួនបុគ្គលិកបុរសរូបមន្តគឺមានដូចជានៅខាងក្រោមចំណុចឡើងនេះផ្ទាល់តែម្ដងដែលខ្ញុំបានរៀបរៀងទុកបាទអញ្ចឹងករណីចំនួនបុគ្គលិកបុរសទាំងអស់អញ្ចឹងយើងធ្វើយ៉ាងម៉េចអូខេអញ្ចឹងបងប្អូនឃើញហើយអញ្ចឹងយើងចង់ដឹងថាតើបុគ្គលិកទាំងអស់មានប្រមាណអ្នកអញ្ចឹងយើងអត់ចុចសញ្ញាស្មាមករួចសរសេរពាក្យថា count count if បាទ count if បើកវងកញ្ចក់រួចបងប្អូន select លើកន្លែងនេះមករួចចុចសញ្ញា1សញ្ញាធ្មេញកណ្ដុលរួចយើងសរសេរ SOM សញ្ញាធ្មេញកណ្ដុររួចយើងចុចវងកញ្ចក់បិទវិញបាទបន្តមកយើង enter អូខេអញ្ចឹងបានន័យថាចំណុចកន្លែងនេះគឺមានចំនួនបុគ្គលិកបុរសគឺចំនួន3នាក់អូខេអញ្ចឹងគឺចំនួនបុគ្គលិកបុរស3នាក់អញ្ចឹងបាទបន្តទៀតមកបាទអញ្ចឹងចំនួនបុគ្គលិក3នាក់អញ្ចឹងបុគ្គលិកនារីអូខេអញ្ចឹងរបុគ្គលិកនារីម្ដងអូខេបុគ្គលិកនារីអញ្ចឹងបងប្អូនគាត់តែសរសេរពាក្យថា count if បើកវងកញ្ចក់យើង select លើចំណុចឡើងនេះរួចហើយចុចសញ្ញានេះមួយសញ្ញាធ្មេញកណ្ដុលដាក់ SOS រួច enter អូខេអញ្ចឹងបានន័យថាបុគ្គលិកនារីគឺមានចំនួន4នាក់អូខេចំនួន4នាក់នៅកន្លែងនេះអូខេបាទនេះគឺជារូបមន្តដែលខ្ញុំបានរៀបរៀងទុកឲ្យបងប្អូនទាំងអស់គ្នារូបមន្តនេះគឺចំនួនរាប់បែកកាននេះចំនួនបុគ្គលិកបុរស
និងករណីចំនួនបុគ្គលិកនារីបាទអញ្ចឹងអូខេអញ្ចឹងយើងបន្តមកទៀតចំណុចលេខ3កន្លែងនេះអសអ៊ីបាទអសអ៊ីនេះគឺតកតងនឹងបាទចំណុចកន្លែងនេះលេខ3បាទកទី4នេះបានន័យថាករណីចំនួនអ្នករស់នៅភ្នំពេញអូខេអញ្ចឹងបានន័យថា place on death នេះគឺជាចំនួននៃអ្នកធ្វើការអូខេអញ្ចឹងអ្នករស់នៅភ្នំពេញអូខេអញ្ចឹងយើងករណីចំនួនអ្នករស់នៅភ្នំពេញរូបមន្តគឺមានដូចជាអូខេអញ្ចឹងយើងមើលនៅកន្លែងនេះផ្ទាល់តែម្ដងគឺខ្ញុំឧទាហរណ៍មួយបាទអញ្ចឹងដំបូងគឺយើងចុចសញ្ញាស្មាលរួចយើងសរសេរពាក្យថា count បាទ count if on is បើវងកញ្ចក់មួយរួចបងប្អូនសិលិចនៅកន្លែងនេះទាំងអស់មកបាទអញ្ចឹងបន្តមកទៀតបងប្អូនយើងចុចសញ្ញាធ្មេញកណ្ដុរមួយរួចយើងសរសេរពាក្យថាភ្នំពេញបាទនៅពេញសំដៅភ្នំពេញ okay នៅពេញរួចយើងដាក់សញ្ញាថ្មីកណ្ដាលមួយរួចយើងបិទវងកញ្ចក់វិញរួច enter បាទចំណុចខ្លះនេះគឺបានន័យថាចំនួនអ្នកធ្វើការនៅភ្នំពេញចំនួន3នាក់អូខេអញ្ចឹងបានន័យថាគឺវាចាញ់មកហើយចំនួន3នាក់អញ្ចឹងរូបមន្តទី5ករណីចំនួនអ្នករស់នៅខេត្តពិវែងបាទអញ្ចឹងគឺចំណុចនេះគឺដដែលទេបងប្អូនគាត់ដល់ដងកន្លែងនេះមកដាក់សរសេរពាក្យថាព្រៃវែងអូខេអញ្ចឹងបងប្អូន enter មកវានឹងឃើញអូខេចំណឹងអញ្ចឹងបានន័យថាចំនួនបុគ្គលិកនៅទីនេះអ្នកធ្វើការនៅព្រៃវែងមានចំនួន2នាក់ហើយអ្នកធ្វើការនៅភ្នំពេញចំនួន3នាក់បាទអញ្ចឹងគឺរូបមន្តនេះគឺខ្ញុំបានបង្ហាញបងប្អូនហើយបាទអញ្ចឹងរូបមន្តនេះបាទអញ្ចឹងបន្តមកទៀតគឺមេរៀនទីចំណុចទី8បាទចំណុចទី8ករណីចំនួនប្រាក់បៀវត្សបុគ្គលិកនៅភ្នំពេញបាទអញ្ចឹងករណីចំនួនបុគ្គលិកនៅភ្នំពេញមានយ៉ាងម៉េចបាទសុំតោះបាទសុំតោះផងមិញគឺយើងទី5អូខេទី4ទី5អញ្ចឹងយើងដល់ទី6ទី6នេះករណីចំនួនប្រាក់បៀវត្សបុគ្គលិកបុរសបាទនេះគឺជាចំនួនករណីបុគ្គលិកបុរសយើងប្រើរូបមន្តនេះផ្ទាល់តែម្ដងអូខេបាទអញ្ចឹងទៅតាមដានជាមួយខ្ញុំបាទអរនេះបាទអញ្ចឹងយើងសរសេរអូខេបាទនៅកន្លែងនេះយើងចុចសញ្ញាស្មាមករួចយើងសរសេរពាក្យថា sum if sum if បើវងកញ្ចក់មួយអូខេបងប្អូនមើលតាមរូបមន្តនៅកន្លែងនេះមកយើង select select ទាំងអស់មកបាទអញ្ចឹងបាទសុំតោះយើង select បានន័យថាយើងមើលយើងករណីចំនួនប្រាក់វិវត្តបុគ្គលិកបុរសអូខេអញ្ចឹងបានន័យថាបាទអញ្ចឹងយើង select នៅ line នេះមួយអូខេបាទអញ្ចឹងយើង select line នេះមករួចបងប្អូនចុចក្បៀសមួយមកក្បៀសរួចយើងមើលតាមរូបមន្តនេះយើងដាក់សញ្ញាថ្មីកណ្ដុលវិញកណ្ដុលយើងចុចអក្សរ M អូខេអញ្ចឹងចុចអក្សរ M មកបន្តមកទៀតយើងដាក់សញ្ញាថ្មីកណ្ដុលមួយរួចយើងក្បៀសមួយទៀតយើង select នៅកន្លែងនេះផ្ទាល់តែម្ដងអូខេ
lại này rút dương bất vùng cái chỗ bình ok chẳng dương inter máu bạn chẳng chấm nuôn ấy cứ cái anh ấy chấm nuôn prạ bị vọt bộ cần lực bộ rõ chẳng dương khởi nhá cứ một pon pi rồi bạn chẳng chấm nuôn bộ cần lực pro thằng ngó cứ ó chấm nuôn một pon pi rồi ok chẳng tạ to năng ở thành cao nít bạn ấy thay rụp bộ môn cái anh ấy chấm chấm nuôn prạ bị vọt bộ cần lực sợi ok chẳng cứ từ lại tới một pon từ lại đấy cứ dương chơi xàm ấy máu rồi dương sờ lạnh lại nấy sau này này rồi cháu dương ở trên sân nhà này máu cứ đôi đầu của một nơi trong bàn bóng hàng một con cứ có mọi cặp ví dụ chẳng nhưng trên tam lục một nơi máu rồi nhưng inter ở hiện chẳng mà này tham bộ cái lực sợi cứ miên chấm nuôn ở một pon pi rồi phải sập đồ lại ở hiện chẳng người chân này từ lời bộ cái lực sợi ở một pon pi rồi phải sập đồ lại ở hiện chẳng nhưng mà đó chấm nói bắt top thì bấm bay và chấm nói thì bấm bay cái anh này chấm nuôn prà bị vọt bọc lực nằm nằm bệnh ok đó prà rụp môn xàm ấy đuổi khăn nè chẳng dù mơ lại này sơ xe bị thật xàm ấy máu rồi dương sơ lạch ở tì gần lại cho kè máu và tỏ mà tiết dương cho cái biết và tỏ bí sơ xe bị thật nằm bệnh và sơ xe bị thật nằm bệnh rồi dương và tỏ bí máu cái biết mối sơ lạch prà khè ok chẳng dương còn đã in thơ máu คือเนี่ยจังมันในทางแก่เนี่ยจำนวนประวิวรบวกหลังน้ำพรมป้อนคืออ๋อจำนวนมาป้อนมารอยหาศพเห็นจังมันในทางเนี่ยทุกการน้ำพรมป้อนอย่างอ๋อยังบางประการที่จะสรุปตรงอ๋อวิอ๋อมาป้อนมารอยหาศพดูแลโอเคจังประตอมันเตี้ยจะหน่อยเล็กปมบุญแก่เนี่ยจำนวนประวิวรบวกหลังอายุเลิกปีมาเผยแพร่ชแนมโอเคจังเมนรูปมุนโดยที่ยังจะเห็นสมัยมั้งยังจะสามอิฟรู้ยังสลัดไกลอายุในทางอ๋อรู้ให้ยังคบมวยแต่สัญญาทั้งหมดนั้นได้สัญญาทอมในมวยรู้ยังสั่งใช้เลยแบบไพ่แปรมต่อปีคบมวยรู้ยังสลัดไกลแบบแค่รู้ยังอินเทอร์เห็นจังมันในแทนเนี่ยมีอายุเลยปีมาเผยแพร่นั้นประคายบอกก็ได้สรุปถึงอ้อนั่นคือมีจำนวนปีปอนปีเรื่อยๆโอเคจังโอเคบางคนเนี่ยเงี้ยยอลเด้จังคือรูปมณ์ในมวยในมวยคือขยมบานรีบเรียงตกเอาให้จังคือเงี้ยสรุปหางยาทั่วเด้จังบางคนโอเคเมื่อตามรูปมณ์ในมวยโอเคจังในรูปมณ์ได้ขยมได้ตามเลยเรียงบ่าจังบ่าจังรูปมวลนี้คือหลักตามไหลเรียงให้บงปอนไอบงปอนเงยยลบ่าไอเห็นจังมาเมียนจำนอนเลยบงปอนไอช่วยคอมเมนต์ในแข่งกราวนี้มาให้รูปมวลนี้คือขยมบานบางแห่งบงปอนเอาหายคือรีบเรียงตกเอาหายไอเห็นจังคือเมียนตายปนังเตให้สมออกก้นชมพูแกตามตาในบ่บงปอนตอกนี้โอเคจงกล่าวช่วยกด subscribe ในบ่พ้องนำไปติดตัวบานวิดีโอทำไมทำไมปีชแนลคือบานตัวนี้บ่าออกก้นจุกในวิดีโอกล่าวเตียนในเมรินกล่าวเตียนโอเคจำเรียบเรียบ